ចាសសូមគោរពជម្រាបសួរពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ជាទីគោរពចក្ខុណៈនៃផងដែរនឹងខ្ញុំមានព័ត៌មានកំសាន្តថ្មីទៀតហើយចាសដែលមានចំណងជើងថាអាយ៉ាស្ងាត់ស្ងាត់ចាការរៀបចំពិធីបង្កក់កូនស្រីនៅថ្ងៃនេះបាទមើលទៅសាមញ្ញមែនតែពុពេញដោយក្តីរីករាយខ្លាំងណាស់ចាចាអ្នកប្រើប្រាស់ក្នុងបណ្ដាញសង្គមវេសបុកជាច្រើនក៏ដូចជាអ្នកគ្រប់គ្រងបច្ចុប្បន្នជ្រាបច្បាស់ហើយកាលពីព្រឹកនាថ្ងៃទី5ខែកក្កដាឆ្នាំ2020ទៅកន្លងផុតទៅថ្មីថ្មីនេះដោយចាកាបានសម្រាលកូនដោយជោគជ័យហើយកូនស្រីម្នាក់នេះចាកាមានមុខមាត់កាត់តរោកប៉ាប៉ារបស់គេមើលទៅគួរឲ្យស្រឡាញ់និងខ្នាញ់ខ្លាំងណាស់កូនស្រីម្នាក់នេះមានឈ្មោះនុនចាន់ម៉ូនីតា មានតំនឹងដល់ទៅ3.6គីឡូដោយចែកការសម្រាប់នៅមន្ទីរពហុព្យាបាលនិងសម្ភពអរិនដាតែចែកការមិនបានកើតតាមធម្មជាតិឡើយគឺដោយសារការវះកាត់ក្រៅទទួលបានកដោដល់ពិសេសនេះហើយចែកការនឹងស្វាមីតែងតែបង្ហាញអារម្មណ៍សប្បាយរីករាយខុសពីសបដងមើលទៅអ្នកទាំងពីរពិតជាពេញចិត្តខ្លាំងណាស់នៅសមាជិកថ្មីម្នាក់នេះ ខ្លាំងណាស់ដល់ថ្នាក់ធ្វើឲ្យប៉ាប៉ាទិញបន្តោងខ្សែកឲ្យទៀតលោកមកដល់ថ្ងៃទី5ខែសីហាឆ្នាំ2020នេះចាកាបានរៀបចំពិធីចេញខែបង្កក់កូនស្រីរបស់ខ្លួនហើយជាលក្ខណៈគ្រួសារមើលទៅសាមញ្ញមែនតែពោពេញដោយក្តីរីករាយខ្លាំងណាស់ចា ចាសហើយអត្ថបទព័ត៌មានដែលនាងខ្ញុំជម្រាបជូននេះចាគឺមានតែប៉ុណ្ណឹងចាសហើយក៏សូមអរគុណដល់ពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ចាដែលតែងតែតាមដាននិងគាំទ្រនៅឆានែលរបស់នាងខ្ញុំជារៀងរហូតមកចាសហើយសូមបងប្អូនកុំភ្លេចជួយចុច Subscribe និងរូបកណ្ដឹងម្នាក់មួយផងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតចាសសូមអរគុណសូមជម្រាបលា